សាជាថ្មីម្ដងទៀតអ្នកក៏និយមគ្រប់គ្រងគ្រប់បាក់ទាំងអស់គ្នាជួបជាមួយនឹង admin Biro នៅក្នុង channel BL ឃើញថាសើហៅបន្ទាប់ពីបានឃើញនៅ link ធ្លាក់ចុះមកហើយគាត់ក៏ប្រញាប់ស្ទុះទៅ3ត្រកងនាងរំពេចនេះផងដែរផែនប្រតិពីទាំងមូលក៏ស្រាប់តែមាននៅការរំជួយបំផ្លាញនៅគ្រប់បែបយ៉ាងនៅទីនេះមនុស្សម្នានាំគ្នារត់គេចេញទៅដោយពួកគេស្រែកថារាជគ្រូធំគឺឈួតហើយប្រញាប់រត់ភ្លាម link នឹងមិនយល់នោះទេតែមានអ្វីកើតឡើងមេដាចិញ្ចឹមបានធ្វើអ្វីទៅក្លេទៅកាន់រាជគ្រូធំគាត់ក៏មានរបួសព្រមទាំងនិយាយថាជោគជ័យហើយគម្រោងការដែលគាត់បានរៀបចំអស់រយៈពេលជាយូរគឺមិនអត់ប្រយោជន៍នោះឡើយសើហៅក៏បាននិយាយថានេះគឺជាការសាឡវងដ៏ធំជាងគេ link ក៏បានសួរទៅកាន់សើហៅថាដឹងតាំងពីដំបូងហើយមែនអត់គាត់បានតបប្រាប់នាងថានៅថ្ងៃដែលចូលទៅក្នុងសាលធំរាជគ្រូធំក៏បាននិយាយជាមួយនឹងគាត់តែពីរនាក់សម្ដីនោះគាត់បាននិយាយពេលដែលចាប់ដៃសើហៅសង្ឃឹមថានៅពេលនោះសើហៅអាចធានានូវសុវត្ថិភាពរបស់ Link កាត់មកដល់បច្ចុប្បន្ន Link សួរទៅកាន់មេដាហើយថាហេតុអ្វីទៅរាជគ្រូធំតបថានេះក៏គួរទៅដល់ពេលដែល Link អាចដឹងពីការពិតបានហើយវិញ្ញាណសម្បញ្ញៈនៃដើមឈើអាទិទេពជីវិតគឺបានចេញមកពីធម្មពលមហាសាលនៃប្រាសាទអាទិទេពពួកគេគឺបានប្រើប្រាស់ដើមឈើអាទិទេពនៃជីវិតដើម្បីគ្រប់គ្រងក្រុងលីហួររបស់ពួកយើងនិយាយត្រឹមនេះឃើញថាហាក់បីដូចជាមានជនលួចឈើជាច្រើនសម្រុកចូលមកសើហៅរបស់យើងក៏បានបើកនៅធម្មពលការពារតែនៅក្នុងពេលនោះវាក៏បានសម្ដៅមកកាន់ Link វិញម្ដងម្ដាយរបស់នាងក្រោយពីឃើញបែបនេះបារម្ភពីកូនស្រីមែនតើបានរុញចេញជាហេតុធ្វើឲ្យគាត់ត្រូវបានជនលួចទាំងនេះចាក់ទម្លុះរាងកាយជាច្រើនដើមក្រោយពីឃើញបែបនេះ Link នាងក៏ពិតជាតក់ស្លុតយ៉ាងខ្លាំងខណៈពេលដែរនៅខាងក្រោមក៏បានផុសឡើងនៅដៃរញ៉េរញ៉ៃជាច្រើនព្រមទាំងដៃដ៏ធំមួយនៅក្នុងនោះក៏ជាបុរសម្នាក់គេជាអាទិទេពឆ្អឹងហើយអបិនឹងគឺស្តៀងជាមួយនឹងអបិដែលការពារនៅផ្លែឈើព្រះពោធិសត្វមាសគេក៏ជាមេក្រុមអង្គរៈនៃអ្នកបម្រើម្ចាស់ប្រាសាទចេញមកភ្លាមក៏បានសោយព្រមទាំងមើងងាយជីវភាពទៅកាន់មនុស្សឈាមបាសថាពួកគេគឺពិតជាល្បិចច្រើនណាស់ហើយក៏ដោយសារតែពួកឯងប្រញាប់ស្លាប់ដល់ម្លឹងអញ្ចឹងហើយយើងមុំវិញបំណងទៅចោះបញ្ចេញនៅវត្តជាច្រើនវត្តទាំងនេះក៏បានចំហមាត់មករកសើហៅតែនៅក្នុងពេលនោះសើហៅរបស់យើងក៏បានបើកភ្នែកដកនៅដៃរបស់គាត់ដែលពោពេញទៅដោយចំហាយធម្មពលព្រមទាំងអសរជាច្រើនឆ្លាក់នៅលើនោះសើហៅក៏បានប្រើប្រាស់នៅដើមមួយនេះកាប់បំផ្លាញនៅវត្តបិសាចទាំងនេះជាលទ្ធផលបន្លាដែលបានដោតជាប់នៅលើរាងកាយមេដាចិញ្ចឹមរបស់ Link ក៏ត្រូវបានរលាយនាងក៏បានប្រញាប់ទៅរកព្រមទាំងជួយគ្រាខណៈពេលដែលអាទិទេពឆ្អឹងម្នាក់នេះនិយាយថាជួនក្បត់អ្នកគឺនឹងបំផ្លាញនៅក្រុងលីហួរទាំងមូលនេះហើយគេបានប្រើប្រាស់នៅធម្មពលមួយបណ្ដាលឲ្យមាននៅពពួកបិសាចជាច្រើនចូលមកដល់ទីនេះអាទិទេពឆ្អឹងនឹងក៏បានប្រាប់ទៅកាន់កូនចៅថាប្រគល់ហួងទុកឲ្យយើងពួកឯងទាំងអស់គ្នាទៅចាប់ Link ទៅពួករញ៉េរញ៉ៃនេះផងដែរក៏ជាទីហ៊ានស្រមោលវរៈជនខណៈពេលដែលសម្រុកចូលទៅក៏ត្រូវបានប្រឈមមុខជាមួយនឹងជេដ៏ស្រស់ស្អាតជេដែលគឺជាថ្នាក់នៅក្នុងក្រុមបាននិយាយឲ្យថាអង្គរៈពពកភ្លើងស្ដាប់បញ្ជាការពារទៅដល់ព្រះនាងម្ចាស់ក្រុមទាំងពីរក៏បានសម្រុកចូលធ្វើការប្រយុទ្ធខណៈពេលដែល Link និយាយមកកាន់មេដាថាទ្រង់គឺច្បាស់ជាមិនអីនោះទេតែមេដានាងនៅតែព្យាយាមនិយាយថាគាត់បានប្រើប្រាស់នាងធ្វើជានុយតើនាងបន្ទោសគាត់ដែរឬទេ Link គឺបានត្រឹមតែហៅមេដាតែប៉ុណ្ណោះខណៈពេលដែលមេដារបស់នាងប្រាប់ថាគាត់គឺពិតជាគំនិតក្មេងខ្ចីគិតថាដោយការបំផ្លាញនៅដើមឈើអាទិទេពគឺអាចបញ្ឈប់នៅការគ្រប់គ្រងពីប្រាសាទអាទិទេពហើយគាត់ក៏នៅតែសុំទោស Link ផ្លូវទៅមុខបន្តនាងគឺត្រូវដើរតែម្នាក់ឯងរួចហើយគាត់ក៏បានជម្រាបលាបាត់ទៅបណ្ដាលឲ្យ Link នាងគឺពិតជាសោកសង្រេងខ្លាំងមែនទែនសម្បីតែរាងកាយនឹងក៏ត្រូវបានរលាយទៅអស់ Link ពេលនេះក៏ចាប់ផ្ដើមរើសនៅចម្លាក់ឈើនេះឡើងវិញមកអោបព្រមទាំងនិយាយថានាងគឺច្បាស់ជាការពារទៅដល់ក្រុងលីហួរព្រមទាំងប្រជារាស្ត្ររបស់ពួកយើងហើយការងារដែលមេដាមិនទាន់បញ្ចប់ទុកឲ្យ Link ជាអ្នកតំណាងព្រមទាំងបញ្ចប់វាទៅចុះងាកទៅកាន់សើហៅវិញបាននិយាយទៅកាន់អាទិទេពឆ្អឹងអញ្ចឹងតាបានជាយើងមានអារម្មណ៍ថាប្រហាក់ប្រហែលឯងតាមពិតទៅឯងគឺជាឆ្កែការពារនៃវាលពស់លោហិតនោះសោះហើយពេលនេះយើងក៏បានដឹងច្បាស់ហើយថាគេគឺពិតជាអាទិទេពឆ្អឹងនៃការពារនៅផ្លែឈើព្រះពោធិសត្វមាសកាលពីមុនមែនសើហៅរបស់យើងពេលនេះក៏បានទាត់នៅដើរឡើងទៅលើមួយជើងលោទៅតាមហើយចុះមកវិញកាប់ពេញមួយទំហឹងអាទិទេពឆ្អឹងនេះក៏បានរងក៏ដូចជារំលឹកនៅថ្ងៃនោះសើហៅក៏បានគេចចេញពីគ្រោះមហន្តរាយក៏ប៉ុន្តែថ្ងៃនេះគឺគ្មាននៅរឿងល្អបែបហ្នឹងទៀតនោះទេអ្នកទាំងពីរបន្តធ្វើការប្រយុទ្ធល្បឿនលឿនដូចជារន្ទះជាពិសេសគឺជាអាទិទេពឆ្អឹងបញ្ចេញនៅអាវុធឆ្អឹងរបស់គេជាច្រើនធ្វើការវាប្រហារចុះមកខាងក្រោមសើហៅរបស់យើងខណៈពេលដែលគេចុះគេចឡើងស្ទុះមកវិញម៉ាត់មួយដៃបណ្ដាលឲ្យគេស្រែកយ៉ាយបាត់ទៅហើយអាទិទេពឆ្អឹងឬក៏សាច់អីមិនដឹងនោះទេគឺដឹងតែក្អួតឈាមកុំឲ្យគេបៀមទុកយូរពេកសើហៅរបស់យើងក៏បានជន់មួយជើងទៀតទុកជាអនុស្សាវរីយ៍ដែលស្ទើរតែប្រេះធរណីទៅហើយជេទាំងពីរទាំងបីអានេះវិញក៏នៅតែបន្តស្រែកប្រាប់គ្នាគឺត្រូវតែបញ្ឈប់ពួកគេឲ្យបានមើលទៅកាន់រន្ទះជើងក៏ដូចជារន្ទះដៃគឺពិតជាមិនធម្មតាជេម្នាក់នេះប្រើប្រាស់នៅអាវុធរបស់នាងបាញ់ចុះបាញ់ឡើងជេកំបិតខ្លីបន្តខ្វាយចុះខ្វាយឡើងព្រមទាំងព្យាយាមប្រាប់ឲ្យព្រះនាងម្ចាស់ប្រញាប់ចាក់ចេញភ្លាមទៅក៏ប៉ុន្តែ Link ពេលនេះក៏បានទៅទះនៅស្លាប់ហងឡើងព្រមទាំងសួរទៅកាន់ពួកគេចង់បំផ្លាញនៅក្រុងលីហួរឆ្លងកាត់នៅសាកសពរបស់យើងជាមុនសិនទៅស្នៀតរបស់ Link មួយនេះគឺពិតជាស្រស់ស្អាតមែនទែនក៏ដូចជាទម្លាក់នៅស្លាប់ហងកំចាត់នៅពួកគេដោយឡែកក្លេចមកកាន់សើហៅរន្ទះជើងមួយនេះហាក់បីដូចជាគ្មានប្រសិទ្ធភាពទាល់តែសោះអាទិទេពឆ្អឹងគេក៏បានសោយក៏ព្រោះថាដៃរបស់សើហៅក៏ត្រូវបានអវរញ៉េរញ៉ៃនេះតោងជាប់ហាមាត់ស្ញែងបាត់ទៅហើយរួចក៏បានក្រវ៉ាត់នៅសើហៅចេញអាទិទេពឆ្អឹងគេខឹងសម្បាក៏ដូចជាស្រែកហោយថាមិនទាន់គ្រប់គ្រាន់នោះទេសើហៅរបស់យើងដកថយយកឯឡងបន្តិចចាប់កាន់នៅដាវឡើងវិញខណៈពេលដែលអាទិទេពឆ្អឹងគេបានសម្រុកចូលមកគាត់បានយកនៅដាវរងចំហាយធម្មពលដ៏សន្ធោសន្ធៅក៏ផ្ទុះឡើងសាជាថ្មីម្ដងទៀតហើយសើហៅចាប់ផ្ដើមហោះឡើងទៅខាងលើបាត់ភ្នែកពោពេញទៅដោយចំហាយធម្មពលរន្ទះបើកឡើងវិញហើយប្រើប្រាស់នៅស្នៀតកំហឹងនៃឋានសួគ៌តនកម្មរន្ទះប្រលះចេញទៅឡើងក៏ក្រឹកដីតែអាទិទេពឆ្អឹងនឹងក៏ហាក់បីដូចជាមិនទាន់ធ្វើនោះទេនៅតែបន្តរងចុះរងឡើងក៏ដូចជាដកថយយកឯឡងបន្តិចប្រើប្រាស់នៅកំបិតស្នៀតឆ្អឹងបិសាចលេបត្របាក់ព្រលឹងរបស់គេបន្ទាប់ពីបានឃើញនៅកំបិតឆ្អឹង
មួយនេះធ្លាក់ចុះមកសើហើយរបស់យើងក៏មានតែបន្តកាន់ដើររបស់គាត់ធ្វើការគំទេចចោលការប្រយុទ្ធដ៏រំជួយមេឃក៏ក្រៅប្រតិពីមួយនេះក៏នៅតែបន្តល្បឿនរបស់អ្នកទាំងពីរលឿនដូចជារន្ទះប្រលះចុះឡើងវាយចុះវាយឡើងចង់ប្រើប្រាស់នៅឆ្អឹងរញ៉េរញ៉ៃមកចាត់ការសើហើយក៏ត្រូវបានគាត់បញ្ចេញនៅស្នៀតដែលប្រៀបបានដូចជាយ័ន្តវិជូបោកចុះបោកឡើងស្រែកយាយពេញនឹងហើយក៏ប៉ុន្តែគេក៏នៅតែគប់នៅកំណត់ឆ្អឹងជាច្រើនចាក់ទម្លាស់នៅរាងកាយរបស់សើហើយទៅហើយអ្វីដែលសំខាន់គេក៏បានបញ្ចេញនៅក្រញាំទាំងគូក្រញាំទាំងសងខាងក៏គ្មានមួយណាស្អាតនោះដែរបញ្ចេញនៅធម្មពលដ៏សន្ធោសន្ធៅឲ្យថ្មជាច្រើនផុសឡើងទៅគៀបសង្កត់លើរាងកាយរបស់សើហើយអាទិទេពឆ្អឹងនឹងក៏ហាក់បីដូចជាជឿជាក់ខ្លាំងណាស់ប្រាស់នៅម្រាមមួយថាបំផ្លាញបន្ទាប់ពីគំតិចរៀបរាល់ហើយគេក៏មិនខ្ចីមើលផងងាកមុខចេញតែសម្រាប់សើហើយមើលជាក់សិនចាំញាក់ចិញ្ចើមបំណែកនៃថ្មទាំងនេះក៏ត្រូវបានធ្លាក់ចុះខណៈពេលដែលយើងបានឃើញនៅកែភ្នែកពុះពេញទៅដោយពន្លឺអាទិទេពឆ្អឹងក៏លេចមកវិញក៏ពោពេញទៅដោយចំហាយរន្ទះដ៏សន្ធោសន្ធៅបាត់ទៅហើយដូច្នេះហើយគេក៏ចាប់ផ្ដើមមាននៅការផិតភ័យព្រមទាំងយកដៃរងនៅថ្មទាំងឡាយមើលទៅកាន់សើហើយរបស់យើងចេញមកវិញសង្ហាដដែលក្នុងដៃកាន់ដាវព្រមទាំងបិទភ្នែកធ្វើការចាក់ទម្លុះចុះទៅខាងក្រោមបណ្ដាលឲ្យមេគាឋានសួគ៌របស់គាត់គឺបានចាប់ដៃរបស់គេជាប់បាត់ទៅហើយមិនត្រឹមតែដៃនោះទេថែមទាំងជើងសងខាងទៀតផងសើហើយក៏ចាប់ផ្ដើមដកនៅដៃរបស់គាត់ឡើងបើទោះបីជាអាទិទេពឆ្អឹងនេះខំប្រឹងរើតែដូចជាគ្មានប្រយោជន៍នោះទេក៏ព្រោះថាយុទ្ធសាស្ត្ររបស់សើហើយដែលនៅជុំវិញខ្លួនរបស់គាត់ហាក់បីដូចជាអសរនិមិត្តសញ្ញាជាច្រើនបិទភ្នែកបើកឡើងវិញពោពេញទៅដោយធម្មពលនៃពន្លឺអសរនិមិត្តសញ្ញាទាំងនេះក៏បានចុះមកប្រមូលផ្ដុំធ្វើការវិប្រហារទៅកាន់អាទិទេពឆ្អឹងម្នាក់នឹងបណ្ដាលឲ្យគេខ្ទាតចេញទៅព្រមទាំងស្រែកពោពេញទៅដោយក្តីឈឺចាប់រាងកាយទាំងមូលហាក់បីដូចជាមាននៅពន្លឺធ្លុះធ្លាយពេញនឹងស្រែកយាយម្ដងទៀតក៏ពោពេញទៅដោយនិមិត្តសញ្ញាយន្តរបស់សើហើយអ្នកក្លាហានសើហើយបាននិយាយឲ្យថាយើងគឺមិនឲ្យឯនាំនៅលៀងទៅនោះទេផ្ទាត់មួយផាច់ទៀតអាទិទេពឆ្អឹងគេក៏បន្តស្រែកពោពេញទៅដោយក្តីឈឺចាប់រួចហើយរាងកាយរបស់គេក៏ត្រូវបានរលាយអង្គរៈពពកភ្លើងក៏បានរាយការណ៍ប្រាប់ទៅកាន់ពនាងថានៅទីនេះក៏ត្រូវបានសម្អាតខណៈពេលដែលលៀងមករកសើហើយក៏ស្រាប់តែផែនប្រតិពីចាប់ផ្ដើមរំជួយទៀតហើយអមទៅដោយដៃឆ្អឹងដ៏ធំមួយក៏ដូចជាឆ្អឹងរញ៉េរញ៉ៃមួយបានផុសឡើងចំហាយធម្មពលពណ៌ស្វាយមួយគេបានចេញមកក៏ដូចជានិយាយថាអ្វីដែលហៅថាវាសនាគឺជារឿងដែលមិនអាចប្រឆាំងតវ៉ាបានហើយល្បែងវាទើបតែចាប់ផ្ដើមនោះទេដែលគេនោះក៏ជាអាទិទេពឆ្អឹងដដែលត្រូវប៉ុណ្ណឹងហើយនៅតែមិនស្លាប់ទៀតសម្ដីសម្ដៅរបស់គេថែមទាំងមើងងាយជីវភាពថាសើហើយជាមួយនឹងមនុស្សដទៃទៀតគឺជាស្រមោចឈាមបាបហើយនេះក៏ជារាងកាយនៃព្រះធម៌អាទិទេពឆ្អឹងគេបន្តសោយនិយាយថាការស្លាប់រស់របស់ពួកឯងយើងគឺជាអ្នកកំណត់រួចហើយបានបញ្ចេញនៅអាវុធឆ្អឹងរបស់គេជាច្រើនទម្លាក់ធ្លាក់ចុះទៅបណ្ដាលឲ្យមនុស្សម្នាក់នៅក្នុងក្រុងនាំគ្នារត់គេចជាអង្គរៈស្អាតម្នាក់នេះបានបញ្ចេញនៅអាវុធរបស់នាងក៏ដូចជាប្រាប់ថាកុំគិតថាអាចប៉ះពាល់មកដល់កុសសម្ព័ន្ធភ្លើងបានទេសោះខណៈពេលដែលប្រើប្រាស់នៅធម្មពលដ៏ខ្លាំងក្លារបស់នាងក៏ត្រូវបានឆ្អឹងនោះធ្វើការវាយប្រហារក្អួតឈាមបាត់ទៅហើយសើហើយរបស់យើងក៏បានសម្រុកចូលទៅបញ្ចេញនៅដាវពាក់នៅឈុតចម្បាំងក៏ដូចជាប្រាប់ថារាងកាយព្រះធម៌នៃមនុស្សស្លាប់ម្នាក់នេះគឺខ្លាំងជាងមុនឆ្ងាយណាស់ហើយដូច្នេះហើយទោះឲ្យខ្ញុំគឺជាអ្នកទប់ទល់វិញឃើញសើហើយសម្រុកចូលទៅគេក៏បានប្រើប្រាស់នៅដៃឆ្អឹងដ៏ធំនោះព្រមទាំងនិយាយថាសើហើយគឺគ្រាន់តែសំណាងតែប៉ុណ្ណោះដែលយកឈ្នះគេមុននេះម្ដងតែឯងកំពុងតែគិតថាឯងខ្លាំងហើយមែនទេសើហើយមិនខ្ចីមាត់ប្រើប្រាស់នៅដៃរបស់គាត់កាត់ផ្ដាច់ដៃរបស់វាតែអាទិទេពឆ្អឹងនៅខាងក្នុងនឹងក៏នៅតែនិយាយថាថ្ងៃនេះយើងគឺនឹងបង្ហាញឲ្យបានឃើញនៅធម្មពលនៃភាពងងឹតរួចហើយគេក៏បានលេចចូលទៅបានផ្នែកនៃរាងកាយព្រះធម៌មួយនឹងក៏បានចេញនៅពន្លឺព្រមទាំងផុសឡើងនៅត្បូងនៃភាពងងឹតវាក៏ជាប្រភពនៃធម្មពលសម្រាប់រាងកាយអាទិទេពឆ្អឹងផងដែរសើហើយក៏គិតក្នុងចិត្តថាគាត់គឺត្រូវតែកម្ចាត់នៅរាងកាយដើមរបស់គេហើយនេះគឺជាចំណុចសំខាន់នៅក្នុងការយកឈ្នះព្រមទាំងកត់សម្គាល់ទៅដល់គ្រីស្តាននោះខ្លាចថាវាបានផ្សារភ្ជាប់ជាមួយនឹងរាងកាយដើមរបស់គេនោះទេអង្គរៈរបស់ហូលីងនិយាយឲ្យថាពួកយើងសហការប្រយុទ្ធទាំងអស់គ្នាទៅសើហើយឃើញហើយក៏មាននៅក្តីបារម្ភពីពួកនាងផងដែរខណៈពេលដែលចេះសេចដុំបាននិយាយឲ្យថារាជគ្រូគឺបានប្រគល់នៅក្រុងលីហួរមកឲ្យពួកយើងបើទោះបីជាត្រូវលះបង់ជីវិតក៏ដោយក៏ពួកយើងចាំបាច់ត្រូវទៅការពារក្រុងជាម្នាក់នេះក៏ចាប់ផ្ដើមប្រើប្រាស់ស្នៀតគប់គ្មានដែនកំណត់ម្ដងទៀតទាំង4នាក់ក៏បានស្រែកព្រមគ្នាអ្នកចម្បាំងក៏សម្ព័ន្ធភ្លើងគឺនឹងប្រយុទ្ធរហូតដល់ស្លាប់ក្បួនគប់គ្មានព្រំដែននេះផងដែរក៏បានឡំពាត់ជុំវិញហូលីងក៏ចាប់ផ្ដើមហោះឡើងទៅព្រមទាំងប្រាប់ថានេះគឺជាឱកាសរបស់ពួកយើងហើយទៅទាំងនៅស្លាប់ហងម្ដងទៀតប្រើប្រាស់នៅធម្មពលភ្លើងធ្វើការវាយប្រហារតែអាទិទេពឆ្អឹងម្នាក់នេះក៏នៅតែនិយាយថាជាមួយនឹងសមត្ថភាពគពិកពកគេទៅអាចឃុំយើងបានហើយមែនទេរួចហើយប្រើប្រាស់នៅធម្មពលបញ្ចេញនៅឆ្អឹងជាច្រើនផុសឡើងពីក្រោមដីសើហើយរបស់យើងព្យាយាមកិច្ចចុះកិច្ចឡើងព្រមទាំងល្បឿនរលឿនរបស់គាត់សម្រុកចូលទៅតែមិនថាយ៉ាងណានោះទេអាវុធឆ្អឹងនេះគឺពិតជាច្រើនខ្លាំងមែនទែនបូករួមជាមួយនឹងក្រញ៉ាំដែលស្រវាមកសើហើយក៏នៅតែបន្តធ្វើការកាប់បំផ្លាញចំហាយធម្មពលដ៏សន្ធោសន្ធៅក៏បានផ្ទុះឡើងបន្ទាប់ពីចុះមកវិញហើយសើហើយក៏គិតថាបើសិនជាចង់កម្ចាត់នៅសត្វចម្លែកនេះវាមិនមែនជារឿងដ៏ងាយស្រួលនោះឡើយហូលីងដែលមុខមាត់ប្រឡាក់ទៅដោយធ្យូងនឹងក៏គិតដូចគ្នាដែរព្រោះថាវាគឺពិតជាខ្លាំងពេកហើយអាទិទេពឆ្អឹងម្នាក់នេះគេបានសោយថាដល់ពេលវេលាដែលត្រូវត្រឡប់ទៅផ្ទះហើយគ្រឿងផ្សំថ្នាំដ៏តូចរួចហើយបញ្ចេញនៅធម្មពលរបស់គេទៅចាប់ហូលីងគេចង់ចាប់នាងទៅតាមពិតគឺគ្រាន់តែចង់យកទៅផ្សំថ្នាំសើហើយរបស់យើងក្រោយពីឃើញបែបនេះបារម្ភមែនទែនប្រើប្រាស់នៅធម្មពលរបស់គាត់មកជួយតែលៀងបន្ទាប់ពីធ្លាក់ចុះទៅក៏ត្រូវបានខ្ទាតប្រាប់ថានាងគឺមិនអីនោះទេឲ្យសើហើយប្រញាប់ទប់ទល់ជាមួយនឹងសត្វចម្លែកនោះមុនទៅក្លេទៅកាន់សើហើយរបស់យើងក៏នៅតែបន្តសម្រុកចូលទប់ទល់ជាមួយនឹងឆ្អឹងទាំងនេះបន្ទាប់ពីរងជាប់ហើយបានបញ្ចេញនៅធម្មពលដ៏សន្ធោសន្ធៅទៅទប់ទល់វិញរអ៊ូផងដែរថាបន្លាឆ្អឹងទាំងនេះគឺពិតជារំខានខ្លាំងណាស់គាត់ចាំបាច់ត្រូវទៅជួបគៀកគេជាមុនសិនដើម្បីអាចចាត់ការបានអាទិទេពឆ្អឹងគេបន្តសោយថាមានត្រឹមតែប៉ុណ្ណឹងក៏ចង់បំផ្លាញនៅរាងកាយប្រធររបស់យើងហើយមែនទេគឺពិតជាមិនដឹងថាមេកម្ពស់ណាមែនពួកឯងទាំងអស់គ្នាគឺច្បាស់ជាមិនអាចរត់រួចបាននោះឡើយឃើញចឹងហើយអង្គរៈពពកភ្លើងទាំង4នាក់ពេល
នេះគឺនៅសល់តែមធ្យោបាយចុងក្រោយមួយតែប៉ុណ្ណោះចែសេចដុំនិយាយឲ្យថាឆ្អឹងនឹងសាច់ធ្វើជាខែលចែម្នាក់នេះដើម្បីការពារដែនដីកំណើតចែកំណត់ពីលីហួរស្ថិតស្ថេរជាអមតៈវិញ្ញាណនៃសង្គ្រាមក៏នឹងស្ថិតនៅជារៀងរហូតហូលីងក្រោយពីឃើញបែបនេះក៏បានខាត់ពួកគេថាឲ្យឈប់ភ្លាមទៅតែហាក់បីដូចជាមិនទាន់នោះឡើយអញ្ចឹងហើយថាមកពលដ៏សន្ធោសន្ធៅក៏បានផុសឡើងជាមួយនឹងរាងកាយព្រមទាំងឈាមរបស់ពួកយើងគឺនឹងការពារនៅក៏សម្ព័ន្ធភ្លើងជារៀងរហូតហើយពេលនេះក៏សូមសម្រាប់ជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយផ្លែសិន